សួស្តីបងប្អូនទាំងអស់គ្នាដើម្បីសារដំណោះចិត្តជួយអតិថិជនទាំងអស់គ្នាខែសូមបង្ហាញមុខជាថ្មីម្ដងទៀតទៅក្នុងវីដេអូនៃការលក់ចេញសម្រាប់ភ្ញៀវជួយការយន្តតាមបណ្ដាខេត្តឥឡូវនេះបងប្អូនមានការគ្រប់គ្រងមានការពេញចិត្តជាពិសេសគឺទំនុកចិត្តតែម្ដងមកកាន់ហាងដុកតាមម៉ូតូថ្ងៃនេះអតិថិជនកំងច្រើនគួរសមដែរហើយខ្ញុំបញ្ជាក់ជូនថាបងប្អូនដែលត្រូវការកំងរាយក៏បានដុំក៏បានយើងមានតម្លៃពិសេសជូនបងប្អូនដូចគ្នាដោយនេះគឺសម្រាប់ម៉ូតូ ADV 160 cc អាយក្រោយ ពណ៌ស៊ីម៉ង់ដូចបញ្ចេញថាយើងមានពណ៌ស៊ីម៉ង់និងពណ៌ខ្មៅគ្រឿងក្នុងស្តុកស្រាប់ផ្នែកខាងឆ្វេងនេះគឺអមអាវខាងក្រោយខាងឆ្វេងដែរសម្រាប់ម៉ូតូ ADV 160 cc អមខាងក្រោយនៅក្រោមអាវក្រោយអេនេះវែងនេះឈ្មោះណាបាទអានេះវិញគឺជាប្រភេទកញ្ចក់ចង្គៀងសម្រាប់ម៉ូតូ Scoopy 2025 2026បើបែកកញ្ចក់ចង្គៀងមិនបាច់ដូរទាំងអស់ដូរតែកញ្ចក់ក៏បានដែរនេះគឺជាប្រភេទ lot កលឹងកែកង់ភ្លឺចាំងរលោងស្អាតមែនទែនសម្រាប់បងប្អូនដែលប្រើប្រាស់ម៉ូតូ Scoopy ឬក៏ម៉ូតូ Zoomer ដែលកែពីវង12ទៅវង14ដាក់មួយឈុតនេះ free ជូនខ្ចៅពីគ្រាប់មួយអែមហ្មងឯនេះវិញគឺជាប្រភេទកប៉ាវដែលមាននេះដែលមានគេហៅថាតិចស្រាប់សម្រាប់ម៉ូតូ Scoopy 2025 2026សិនក្រុមហ៊ុនដូចគ្នាឯនេះវិញគឺប្រេងម៉ាស៊ីន Motul បញ្ជាក់ថានៅហាងដុកទ័រម៉ូតូលក់ប្រេងម៉ាស៊ីនប្រភេទ Motul នេះគឺជាប្រេងក្រុមហ៊ុនមានពន្ធត្រាកុយនាំចូលត្រឹមត្រូវផលិតផលស្តង់ដារល្អមែនទែនហើយផលិតផលមួយនេះគឺអាចនិយាយថាពេញនិយមខ្លាំងសម្រាប់ម៉ូតូប្រភេទអូតូសម្រាប់មួយឈុតធំនេះវិញនេះគឺជាប្រភេទអឺសំបុក Air Sin សម្រាប់ម៉ូតូ ADV ក៏ដូចជាម៉ូតូ PCX ADV 150 cc ឬក៏ PCX 2018ដល់2020សិនក្រុមហ៊ុន Honda ដូចគ្នាហើយនេះគឺជាមួយឈុតសម្រាប់ម៉ូតូ Honda Click បងប្រុសនៅខាងកំពង់សោមរួមមានកម្រាលជើងមួយកាងការពារសញ្ញោក្រោយកបោនក្បាំងផុកខាងក្រោយវែងប្រភេទកបោនដូចគ្នាហើយនឹងកាងការពារមជ្ឈុំកាត់មុខអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលមានតម្រូវការចង់បានគ្រឿងបន្លាស់ម៉ូតូមិនថាគ្រឿងស៊ីនឬក៏គ្រឿងតុបតែងម៉ូតូទេបងប្អូនអាចកំងពីហាងដុកទ័រម៉ូតូទៅបានតាក់ទងកំងតាមរយៈលេខ Telegram ឬក៏ page ផ្លូវការរបស់ហាងដុកទ័រម៉ូតូដែលបង្ហាញជូនលោកអ្នកនៅខាងចុងវីដេអូនេះអរគុណច្រើន bye bye.